អ្វីទៅជា email បងប្អូនខ្លះសួរថាពេលចូលទៅធ្វើលំហាត់នៅលើគេហទំព័រ crewmat.com អឺហេតុអ្វីចាំបាច់ត្រូវប្រើ email ដើម្បីចូលឈ្មោះតែពិតទៅ email ឬក៏យើងអាចនិយាយបានថាជា electronic email ហ្នឹងយើងអាចប្រែថាជាសារអេឡិចត្រូនិកឬក៏សំបុត្រ digital ដែលគេផ្ញើតាមរយៈអ៊ីនធឺណិតណានៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើង email ត្រូវបានគេប្រើប្រាស់ដើម្បីតាក់ទងគ្នាជាផ្លូវការដូចជាការដាក់ពាក្យចូលរៀននៅសាកលវិទ្យាល័យការដាក់ពាក្យស្នើសុំអាហារូបករណ៍ការផ្ញើកិច្ចការសាលាឬក៏ការដាក់ពាក្យធ្វើការជាដើមវាខុសពីកម្មវិធី Messenger ដែលគេប្រើប្រាស់ជាទូទៅសម្រាប់ជជែកលេងជាមួយមិត្តភ័ក្តិប៉ុន្តែ email គេប្រើសម្រាប់ផ្ញើជាលិខិតស្នាមឬក៏សារបែបផ្លូវការអាសយដ្ឋានរបស់ email នីមួយៗមានលក្ខណៈប្លែកពីគ្នាដោយយើងអាចបែងចែកជា3ផ្នែកទី1គឺឈ្មោះសម្គាល់ខ្លួនហើយសញ្ញា ហើយបន្ទាប់មកទៀតចុងក្រោយគឺឈ្មោះក្រុមហ៊ុនដែលផ្ដល់សេវាកម្ម email ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចផ្ញើសារទាំងអស់ហ្នឹងវានឹងរត់តាមប្រព័ន្ធអ៊ីនធឺណិតទៅកាន់ម៉ាស៊ីនមេហើយក៏បន្តធ្លាក់ចូលទៅក្នុងប្រអប់សាររបស់អ្នកទទួលរាល់ទិន្នន័យឬក៏សារ email ទាំងអស់ហ្នឹងគឺត្រូវបានរក្សាទុកនៅលើ cloud នៅលើ online ដូច្នេះបើទោះបីជាអ្នកទាំងអស់គ្នាផ្លាស់ប្ដូរទូរស័ព្ទដៃឬក៏ computer ក៏សារទាំងអស់ហ្នឹងមិនបាត់បង់ទៅណាដែរបច្ចុប្បន្នមានគេហទំព័រក៏ដូចជាកម្មវិធីជាច្រើនយើងអាចនិយាយបានថា Facebook YouTube Canva ឬក៏ website របស់ខ្ញុំ crewmat.com ក៏ទាមទារឲ្យប្រើប្រាស់ email ដើម្បីបង្កើតជាគណនីជាអត្តសញ្ញាណ digital របស់អ្នកប្រើប្រាស់ហើយ email វាប្រៀបដូចជាអត្តសញ្ញាណ digital របស់យើងអញ្ចឹងដូច្នេះនៅពេលដែលអ្នកទាំងអស់គ្នាបង្កើត email អាចពិចារណាដាក់ឈ្មោះឲ្យបានសមរម្យជាពិសេសនៅពេលដែលយើងប្រើប្រាស់ email ដើម្បីដាក់ពាក្យអាហារូបករណ៍ឬក៏ដាក់ពាក្យស្វែងរកការងារធ្វើខាង HR ខាងក្រុមហ៊ុនគេនឹងពិនិត្យមើលថាតើយើងប្រើប្រាស់ email បានត្រឹមត្រូវសមរម្យដែរទេអញ្ចឹងណាហើយម្យ៉ាងវិញទៀតដើម្បីសុវត្ថិភាពនៅក្នុងការប្រើប្រាស់អ្នកទាំងអស់គ្នាមិនត្រូវចែករំលែកពាក្យសម្ងាត់របស់ email ឬក៏ OTP ទៅកាន់អ្នកដទៃជាដាច់ខាតហើយអ្នកទាំងអស់គ្នាត្រូវជៀសវាងការចុចទៅលើតំណភ្ជាប់ដែលគួរឲ្យសង្ស័យឬក៏ការបើកឯកសារ file ភ្ជាប់ដែលមិនមានប្រភពច្បាស់លាស់ម្យ៉ាងវិញទៀតក៏មិនត្រូវជឿទុកចិត្តទៅលើការសន្យាផ្ដល់ជាទឹកប្រាក់រង្វាន់អីផ្សេងៗតាមរយៈ email ទេព្រោះទាំងអស់ហ្នឹងភាគច្រើនគឺសុទ្ធតែជា scam